ូនថ្ងៃនេះខ្ញុំនាំអ្នកទាំងអស់គ្នាឡើងភ្នំក្រោមដើម្បីទៅកាន់ប្រាសាទភ្នំក្រោមនៅលើភ្នំក្រោមនោះតោះឥឡូវយើងឡើងភ្នំទាំងអស់គ្នាប្រាសាទភ្នំក្រោមភ្នំក្រោមជាកូនភ្នំមួយមានកម្ពស់137ម៉ែត្រមានចម្ងាយប្រហែល12គីឡូម៉ែត្រពីក្រុងសៀមរាបប្រាសាទភ្នំក្រោមស្ថិតនៅលើភ្នំនេះត្រូវបានស្ថាបនាឡើងនៅចុងសតវត្សរ៍ទី9និងដើមសតវត្សរ៍ទី10ដោយព្រះបាទយសោវរ្ម័នទី1ទៅដល់អធិទេពទាំង3ក្នុងព្រហ្មញ្ញសាសនាគឺព្រះឥសូរស្នុកនិងព្រះព្រំប្រាសាទនេះមានប្រាង3ធ្វើអំពីថ្មភក់ស្ថិតនៅជាជួរលើខៀនមួយពីខាងជើងទៅខាងត្បូងប្រាង កណ្ដាលឧទ្ទិសដល់ព្រះឥសូរខាងជើងឧទ្ទិសថ្វាយដល់ព្រះវិស្ណុនិងខាងត្បូងឧទ្ទិសថ្វាយព្រះព្រំកម្ពស់នៃប្រាងទាំង3នេះដួលរលំអស់ហើយប្រាសាទនេះមានកំពែងធ្វើអំពីថ្មបាយក្រៀមនិងមានកោបរៈនៅទិសខាងកើតមានអគារវែង3ទៀតដែលទំនងជាកន្លែងសម្រាប់គឺ2នៅខាងត្បូងនិង1នៅខាងជើងអគារទាំងនោះនៅសល់តែគ្រឹះប៉ុណ្ណោះមានសំណង់រាងការ៉េ4ទៀតនៅពីមុខប្រាង្គកណ្ដាលបែរមុខទៅខាងលិចដែលទំនងជាឈាបនឋានប
ខេសូមជម្រាបលាបងប្អូនជួបគ្នានៅវីដេអូក្រោយសូមជួយគាំទ្រផងណាបើចូលចិត្ត បើចូលចិត្តកុំភ្លេច like comment share និង subscribe ផងណាអរគុណច្រើនជួបគ្នានៅវីដេអូក្រោយៗ